បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរក៏បីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចែងទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតឆ្នាំជួននៅថ្ងៃស្អែកនេះគឺរាសីខ្ពស់តែម្ដងបាទលេខសំណាងរបស់បងប្អូនគឺ925ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌សបាទសម្រាប់អ្នកដែលកើតឆ្នាំជួននៅថ្ងៃស្អែកមានលាភមានជ័យសិរីសួស្តីជ័យមង្គលច្រើនបាទកើតឡើងសម្រាប់ថ្ងៃស្អែកអញ្ចឹងសូមបងប្អូនទាំងអស់គ្នា comment លេខ925ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់យកនៅហេងនៅថ្ងៃស្អែកហ្នឹងគឺពណ៌សបាទសូមកុំភ្លេចតាមដានឆ្នាំទាំងអស់គ្នាបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីថ្ងៃនេះខ្ពស់តែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះបាទមិនថាថ្ងៃណាទេតែយើងនិយាយថ្ងៃនេះគឺមានភាពសប្បាយរីករាយហើយម្យ៉ាងទៀតមានក្រុមមនុស្សចាំជួយយកអាសានិងជួយជ្រោមជ្រែងចំណិចក្រៅពីនេះបើលោកអ្នកធ្លាប់មានបញ្ហារឿងរ៉ាវពីមុនមកចម្រូងចម្រាសគ្នាយ៉ាងណានៅក្នុងថ្ងៃនេះគឺត្រូវដោះស្រាយបានដោយស្ងប់ស្ងាត់ទៅវិញចំណែកការងារផ្ដល់ផលល្អសម្រាប់ការងារតូចធំហើយក្រៅពីនេះក៏ផ្ដល់ផលទំនាក់ទំនងឬក៏ជាឱកាសមួយសម្រាប់លោកអ្នកចរចាកងត្រាឬធ្វើអ្វីមួយខាងអចលនទ្រព្យឬក៏និយាយស្ដីទៅការត្រូវការទិញអ្វីពីគេអញ្ចឹងគឺយើងអាចទៅនិយាយបានក្នុងថ្ងៃហ្នឹងការចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការទិញចូលលក់ចេញគឺមានភាពរស់រវើកហើយបានផលមកវិញច្រើនហើយបើចង់រកស៊ីចូលហ៊ុនជាមួយនឹងដៃគូក៏ល្អប្រសើរដែរតែត្រូវមើលសមាជិកគេផងប្រយ័ត្នចាញ់បោកគេមិនថាពេលវេលាល្អថ្ងៃល្អខែឆ្នាំល្អយ៉ាងណាក៏ដោយតែយើងត្រូវប្រយ័ត្នបំផុតគឺការចាញ់បោកគេនឹងឯងបាទត្រូវប្រយ័ត្នមែនតើចំណែកបញ្ហាស្នេហាកំណត់ក្រមុំមានការរីកលូតលាស់និងមានភាពសុខដុមរមនាប្រពៃទេចេះយកចិត្តគ្នាស្រឡាញ់គ្នារហូតបាទក្នុងថ្ងៃហ្នឹងតែចាត់ស្អែកតើដឹងឯងតែយើងនិយាយក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីអំពូមិញទាំងអស់ដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺមានសំណាងល្អងើហេងចូលឈឹបតែម្ដងតែកុំភ្លេច share វីដេអូនេះមួយហើយ comment ដាក់លេខ925ហើយស្អែកត្រូវស្លៀកសម្លៀកបំពាក់ពណ៌សដើម្បីជាពណ៌នាំសំណាងដែលយើងបន្ថែមទៀតបាទឥឡូវហ្នឹងឆ្នាំជូតបានកន្លងផុតទៅហើយយើងចាប់ផ្ដើមឈានចូលទៅឆ្នាំឆ្លូវបន្តទៀតបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងបាទគេថាចុះខ្លាំងអញ្ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកែពីគ្រោះមកលាភសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានស្ដាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះត្រដែតស្រត់ចុះតែម្ដងអានេះមិនខ្ពស់ត្រដែតគេស្រត់ចុះត្រដែតស្រត់ចុះ
ការរស់នៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតើទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកាត់ច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកជិតខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងយើងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារខ្សត់មនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នានេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចុកបំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាលបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលរាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសិកាឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមេរធីតិចឈ្នះអស់មេសត្រូវទាំងពួងបាទចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនវិវាទទាស់តែងគ្នាជាមួយស្ត្រីចាស់ហើយនឹងបង្កើនស្ត្រីថ្មីហើយគេបែរជាលួចសាច់ចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាស្ត្រីចាស់មិនតាន់ដោះស្រាយស្ត្រីថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែនចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះមិនជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងអញ្ចឹងយើងល្មមបានហើយការធ្វើចំនួនជួញដូរដែលប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យពេញអាកាសវាហាឧបទ្រពទាំងរៃទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញបាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតមកតមកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេចក្តីសុខស្តីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលបដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នា
បាទវាចានក្នុងរាវវាគង់តែប៉ះតែកិច្ចគ្នាទេគាត់ថាយើងចេះយកយល់អត់ចេះស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អអានេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបានរាសីមធ្យមចឹងបន្ថែមអំពីរាសីមធ្យមរបស់បងប្អូនទៀតគឺមានលេខសំណាងរបស់បងប្អូនគឺ399បាទហើយពណ៌សំណាងដែលធ្វើឲ្យយើងមានតិចជាអំណាចរដ្ឋីខ្លាំងក្លានោះគឺពណ៌លឿងបាទអញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះសូមខមមិនលេខ399ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់នៅថ្ងៃស្អែកគឺពណ៌លឿងដើម្បីជាពណ៌ហុងស៊ុយកែប្រែពីមធ្យមទៅជាល្អខ្លាំងបាទដើម្បីជួយលើករាសីរបស់យើងនៅពេលដែលយើងធ្វើដំណើរទៅចរចាកិច្ចការអ្វីមួយដើម្បីជាទំនិញទិញលក់ឬក៏ទៅលក់ដីឡូឬក៏ទៅចរចាកុងត្រាអ្វីមួយគឺយើងត្រូវប្រើពណ៌លឿងបាទដើម្បីទៅនិយាយជាមួយគេបង្កើនរាសីរបស់យើងឲ្យបានរឹតតែល្អថែមទៀតចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះនៅក្នុងថ្ងៃនេះឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីថ្ងៃនេះគឺល្អមធ្យមបាទចំណែកការរស់នៅសប្តាហ៍ថ្ងៃនេះចំពោះថ្ងៃនេះដែរលោកអ្នកតើតែចង់ចាំថាមានមកហើយត្រូវតែមានត្រឡប់ទៅវិញហើយក៏ត្រឡប់មកវិញទៀតដោយនេះឃើញថាអ្វីៗមិនទៀងទាត់អានេះបើមានបញ្ហារឿងរ៉ាវត្រូវតស៊ូអត់ធ្មត់ទើបជាការល្អបំផុតចឹងមិនថាមានរឿងរ៉ាវអ្វីក៏ដោយល្អអាក្រក់យ៉ាងណាគួរតែចេះអត់ធ្មត់នឹងការងារឬក៏ខំមុតខំកសង្កត់ចិត្តបន្តិចទៅថ្ងៃនេះអាចនឹងមានបញ្ហាបើសិនជាយើងធ្វើការអ្វីមួយដោយមិនបានពិចារណាការងារប្រចាំថ្ងៃនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប៉ះទង្គិចសម្ដីជាមួយនឹងក្រុមមនុស្សដែលនៅក្បែរខ្លួនចឹងមុនយើងនិយាយស្ដីឬក៏ធ្វើអ្វីមួយគួរតែប្រយ័ត្នប្រយែងមែនទែនចំពោះអ្នកក្បែរខ្លួនគេអាចនឹងយកសម្ដីយើងទៅប្រាប់អ្នកផ្សេងឬក៏អាចនឹងធ្វើឲ្យមានបញ្ហាដល់ខ្លួនយើងការធ្វើចំនួនជួញដូរប្រកបរបររកស៊ីលោកអ្នកជួបរឿងខ្វល់ខ្វាយច្រើនព្រោះតែការងារជួញដូរទីចិត្តឆ្ងាយមិនសូវសមប្រកបច្រើនអង្គុយស្ងាត់ឬដកដង្ហើមចោលច្រើនជាងការធ្វើដំណើរទៅជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយចំណែកបញ្ហាស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជួនផ្អែមល្ហែមជួនពាក់មុខយៈដាក់គ្នាបាទស្គាល់ថាបងប្អូនយើងយល់ពីដំណើរជីវិតរបស់យើងនៅក្នុងថ្ងៃនេះអញ្ចឹងគួរតែប្រយ័ត្នប្រយែងមែនតើចំពោះអ្នកដែលកើតឆ្នាំថោះជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំថោះរាសីមធ្យមនេះសូម share នៅវីដេអូនេះមួយដាក់លេខ399បាទដើម្បីជាលេខហុងស៊ុយយឹតយោងនៅរាសីរបស់យើងឲ្យកាន់តែល្អប្រសើរជាងអ្វីដែលយើងបានជួបបាទអញ្ចឹងមធ្យមអាចនឹងទៅជាល្អបាទហើយម្យ៉ាងទៀតកុំភ្លេចស្លៀកពាក់នៅព្រឹកថ្ងៃស្អែកនេះគឺពណ៌លឿងដើម្បីទៅសម្រេចកិច្ចការចរចានិយាយស្ដីទៅលើរឿងរ៉ាវអ្វីមួយនឹងបានសម្រេចដូចសេចក្តីប្រាថ្នាហើយបន្ទាប់អំពីឆ្នាំថោះនេះទៅយើងបន្តទៅឆ្នាំរោងបន្ថែមទៀតបាទសូមអរគុណច្រើនបាទសម្រាប់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះរាសីឡើងខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីៗគឺបានសម្រេចដូចសេចក្តីប្រាថ្នាតែមុននឹងធ្វើអ្វីមួយយើងតែងតែមានលេខសំណាងនិងពណ៌សំណាងដើម្បីជាលេខហុងស៊ុយពណ៌មានអំណាចតិចជះបារមីគេមើលមកខ្លោបខ្លាចជាច្រើនបាទអញ្ចឹងលេខសំណាងរបស់បងប្អូនដែលកើតនៅឆ្នាំរោងថ្ងៃស្អែកនេះរាសីខ្ពស់គឺលេខ321បាទលេខ321ហើយពណ៌ដែលនាំសំណាងបន្ថែមទៀតនេះគឺពណ៌បៃតងទឹកប្រាក់ឬក៏ពណ៌លឿងបាទ3ពណ៌ហ្នឹងបងប្អូនអាចស្លៀកពាក់មួយណាក៏បានដែរបាទ
គឺគេមើលមកមានអំណាចតែជះឈ្នះអស់មានសត្រូវទាំងពួងទាំងឡាយប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាហាស្ដីទៅកាន់អ្នកណាអ្នកនោះតែតែក្រែងរឯងចិត្តនិងយល់ស្របទៅតាមគំនិតរបស់ខ្លួនបាទសូមរងចាំស្ដាប់ដូចតទៅឆ្នាំរោងមនុស្សប្រុសស្រីណាដែលកាត់ឆ្នាំរោងធាតុមាសពងទេវតាប្រុសថ្ងៃនេះដួងចិត្តរាសីឡើងខ្ពស់ត្រដែតតែម្ដងថ្ងៃនេះបើជួបផលវិបាកអ្វីគឺតែងតែមានក្រុមមនុស្សចូលមកត្រួសត្រាយចង្អុលបង្ហាញផ្លូវឲ្យដើរជៀសវាងឲ្យផុតពីភាពលំបាកទាំងពួងនោះដែរបាទការងាររាល់ថ្ងៃការរស់នៅរាល់ថ្ងៃបើសិនណាជាក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាដែលកើតឆ្នាំរោងនឹងជួបបញ្ហាអ្វីក៏ដោយតែងតែមានអ្នកភូមិផងរបស់ជាមួយឬក៏បណ្ឌិតកវីណាមួយអាចនឹងជួយរំលែកទុក្ខឬក៏ចង្អុលបង្ហាញត្រួសត្រាយផ្លូវដើម្បីឲ្យបងប្អូនលោកអ្នកនឹងដោះស្រាយបានដោយស្រួលមិនមានបញ្ហាអ្វីធំដុំទេចំណែកការងារការប្រកបការងារលោកអ្នកមិនមានអ្វីចូលមករារាំងបិទបាំងឡើយម្ល៉េះហើយមានភាពរលូនល្អទៅមុខជានិច្ចបាទអាចនឹងតកែលើកតំណែងឬក៏អាចនឹងមានភាពរីកចម្រើនឡើងប្រាក់ខែឡើងអីចឹងទៅការងារនៅក្នុងថ្ងៃនេះណាការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបដូចជាភ្លៀងធ្លាក់មួយមេបាទនៅខែក្តៅវាចាញ់និយាយណាពេលភ្លៀងធ្លាក់មួយមេនៅខែក្តៅបានន័យថានៅពេលដែលដីកំពុងតែរាំងស្ងួតភ្លៀងធ្លាក់មួយមេមកគឺសើមរុក្ខជាតិលូតលាស់ដាំដុះបានច្រើនភោគផលហូរចូលហ្នឹងហើយព្រោះតែអាចកម្ចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់បានទាំងល្អមែនតើសម្រាប់ក្នុងថ្ងៃហ្នឹងអ្នកដែលកាត់ឆ្នាំរោងហើយលោកអ្នកអាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញបានទៀតបាទការងារដែលយើងគម្រោងថានឹងធ្វើឬក៏យើងធ្វើហើយតែមិនទាន់ហើយយើងអាចធ្វើវាឲ្យចប់ទៅក្នុងថ្ងៃហ្នឹងបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបើលោកអ្នកពុំទាន់មានគូគប់អាចមានដំណឹងលេចលឺឬមិនដូច្នោះយ៉ាងហោចណាស់ក៏មានក្រុមមនុស្សចាប់អារម្មណ៍ផងដែរអញ្ចឹងសម្រាប់អ្នកដែលមិនទាន់មានគូគឺអាចនឹងដឹងដំណឹងថាមានគេចង់ចែកចៃឬក៏យើងទៅស្ដីដណ្ដឹងគេហើយតែគេមិនទាន់ឲ្យយោបល់មកវិញក៏យើងអាចមានដំណឹងថាល្អសម្រាប់យើងឲ្យចូលទៅម្ដងទៀតអញ្ចឹងទៅអានេះសម្រាប់អ្នកដែលអត់មានគូតែបើអ្នកមានគូហ្នឹងក៏មានភាពល្អល្អើនមានអារម្មណ៍ស្រស់ស្រាយជាមួយនឹងគូស្វាមីភរិយាហ្នឹងនេះសម្រាប់អ្នកដែលកើតឆ្នាំរោងបាទទីចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះរាសីខ្ពស់ត្រដែតប្រកបការងារអ្វីៗឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ321និងស្លៀកពាក់ពណ៌បៃតងទឹកប្រាក់និងពណ៌លឿងដើម្បីជាជោគជតារាសីនាំងើហេងបាទនាំងើហេងឲ្យកាន់តែមានអំណាចទៅជះបារមីឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅក្នុងថ្ងៃស្អែកនេះបាទសូមអរគុណសូមជម្រាបលាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំម៉ាសាញ់នៅថ្ងៃស្អែកនេះគឺរាសីមិនឡើងមិនចុះនោះទេបាទតែកុំបារម្ភអីជាមួយនឹងការងារប្រចាំថ្ងៃគឺប្រព្រឹត្តទៅរលូនដោយសពមួយដងអញ្ចឹងបន្ថែមអំពីរាសីមធ្យមនេះដែរគឺយើងមានលេខសំណាងគឺលេខ412ដែលជាលេខធ្វើឲ្យរាសីរបស់បងប្អូនមធ្យមទៅជាល្អបាទហើយនឹងពណ៌ដែលជាពណ៌នាំសំណាងពណ៌មានរិទ្ធីទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងគឺពណ៌ក្រហមបាទអញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំម៉ាសាញ់នៅថ្ងៃស្អែកនេះសូម comment លេខ412ហើយពេលព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានាទៅចែកកិច្ចការងារអ្វីផ្សេងៗសូមបងប្អូនប្រើសម្លៀកបំពាក់ពណ៌ក្រហមបាទប្រើអាវក៏បានខោក៏បានដែរតែយល់ល្អយើងប្រើអាវទៅបាទអាវពណ៌ក្រហមហើយខោសម្ពុតអីហ្នឹងពណ៌អីក៏បានដែរតែសំខាន់តែបានក្រហមអាវអញ្ចឹងទៅបាទមុននឹងយើងចេញដំណើរទៅទីឋាននានាហ្នឹងគឺយើងមានលេខសំណាងផងយើងមានអាវតេជះផងបាទយើងហៅថាអាវតេជះអាវនាំសំណាងធ្វើឲ្យគេមើលមកយើងហ្នឹងមានរិទ្ធីអំណាចចេស្តាខ្លាំងក្លាមានសម្លេងដោយរាជសីនិយាយស្ដីទៅកាន់ទីឋាននានាទៅកាន់អ្នកផងដែលជាក្តីគូសហការឬកងត្រាអ្វីមួយនោះគឺគេតែងតែខ្លោបខ្លាចអំណាចចេស្តារបស់យើងគេនឹងយល់ព្រមធ្វើតាមសំណុំពររបស់យើងបាទអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីថ្ងៃនេះល្អជាមធ្យម
ការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរការធ្វើដំណើរជីវិតរបស់លោកអ្នកស្ថិតនៅលើកំណត់ផ្លូវមិនសូវជាល្អប្រហែលទេមានបញ្ហាច្រើនចូលមកយាយីនាំជួបស្ថានភាពលំបាកបាទក្នុងថ្ងៃនេះគឺថាទាំងផ្លូវកាយផ្លូវចិត្តគឺពិបាកតែម្ដងចំពោះការងារវិញសម្រាប់ថ្ងៃនេះបញ្ហាការងារផ្ទាល់ខ្លួនគឺមានភាពភ្លឺថ្លាហើយធ្វើអ្វីតែងតែជឿនលឿនក្រនគប់បំណងត្រឡប់មកវិញបាទគ្រាន់បើបន្តិចចំពោះការងារការធ្វើចំនួនជួញដូរថ្ងៃនេះលោកអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកត្រូវតែក្តោបក្តាប់ឱកាសនេះឲ្យឆ្លងផុតកុំឲ្យឆ្លងផុតដោយអត់ប្រយោជន៍បាទយើងអាចប្រកបមុខរបរថ្មីឬផ្លាស់ប្ដូរទីកន្លែងលក់ដូរក៏កាន់តែប្រសើរបើសិនជាក្នុងថ្ងៃនេះទីតាំងចាស់លក់មិនសូវបានយើងអាចផ្លាស់ប្ដូរទៅទីតាំងថ្មីបាននេះសម្រាប់អ្នកកើតឆ្នាំរោងឆ្នាំម្សាញ់ពីចំណែកបញ្ហាស្នេហាកំឡោះក្រមុំបើស្គាល់ចិត្តថ្លើមគ្នាយូរហើយជាឱកាសល្អបំផុតក្នុងការនិយាយគ្នាអំពីគម្រោងរៀបអាពាហ៍ពិពាហ៍បាទកុំឲ្យខាត់ពេលយូរនៅក្នុងថ្ងៃនេះយើងអាចមានសិទ្ធិមានអំណាចឬក៏យើងមានឥទ្ធិពលដើម្បីទៅនិយាយគេទុនចិត្តឬក៏គេព្រមលើកកូនឲ្យអញ្ចឹងសម្រាប់បរិះហើយសម្រាប់អ្នកដែលមានគូអ្នកដែលអត់គូសម្រាប់អ្នកដែលមានគូហើយគឺមានភាពលោកល្អឿនជាមួយគ្នានៅក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំម្សាញ់រាសីមធ្យមនៅក្នុងវេលាឱកាសពេលនេះក៏សូម share នៅវីដេអូនេះមួយហើយដាក់លេខ412បាទជាលេខនាំសំណាងហើយមុនចេញដំណើរទៅទីឋាននានានិយាយស្ដីកុងត្រាឬធ្វើអ្វីមួយសូមពាក់ខោអាវពណ៌ក្រហមបាទសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាអាវតិចឈ្នះអស់មាសសត្រូវទាំងឡាយទាំងពួងបន្ថែមពីលើកពីរាសីរបស់យើងមធ្យមទៅជាល្អធ្វើឲ្យអ្នកដែលជាម្ចាស់ដៃគូឬក៏ភាគីម្ខាងទៀតនោះមើលមកយើងមានរិទ្ធិអំណាចតិចចាស់ឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងយើងនិយាយអ្វីក៏គេព្រមគេស្ដាប់ធ្វើតាមយើងដែរសូមសេចក្តីប្រាថ្នារបស់បងប្អូនដែលនៅថ្ងៃស្អែកនេះសូមបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីរិស័យនៅថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺស្រត់ចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភអីជាមួយនឹងកន្លឹះដោះស្រាយនៅបញ្ហាផ្សេងសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីនៅថ្ងៃស្អែកនេះគឺយើងមានលេខនាំសំណាងហើយនឹងអាវតិចដែលយើងបានប្រើប្រាស់ទៅតាមក្បួនតម្រារបស់បុរាណអាចារ្យលោកបានចងក្រងទុកមកបាទអញ្ចឹងបងប្អូនដែលកើតឆ្នាំមមីថ្ងៃស្អែកនេះសូមខមមិនលេខ7 3 ដងបាទខមមិនលេខ7 3 ដងហើយពាក់អាវពណ៌តេជះគឺពណ៌ស្វាយបាទអាវយើងធម្មតាហ្នឹងបាទគាត់ថាគេហៅអាវតេជះដែលសារយើងពាក់ត្រូវទៅតាមក្បួនខ្នាតដែលបុរាណអាចារ្យលោកបានចងក្រងទុកមកបាទបានន័យថាលេខនាំសំណាងគឺធ្វើឲ្យពីគ្រោះមកជាលៀបបាទពីគ្រោះមកជាលៀបហើយអាវតេជះគឺពាក់ទៅឲ្យយើងមានពន្លឺរស្មីចែងចាំងពីក្រក់មកល្អវិញបាទពីរិស័យស្រត់ចុះមកមធ្យមមុននឹងយើងនិយាយស្ដីទៅកាន់ការងារអ្វីមួយចុះកងត្រាមន្ត្រីរាជការដាក់ពាក្យឬក៏ធ្វើអ្វីមួយនោះគឺយើងត្រូវពាក់អាវពណ៌ស្វាយបាទហើយកុំភ្លេច comment លេខ7 3 ដើមដើម្បីជាលេខនាំសំណាងនៅថ្ងៃស្អែកហើយពាក់អាវពណ៌ស្វាយមុននឹងចេញដំណើរទៅទីឋាននានានិយាយអ្វីមួយជាមួយនឹងដៃគូសហការកងត្រាឬក៏ទិញដូរលក់ចេញអីយ៉ាងណាសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់ហើយនឹងសម្ដាប់ដូចតទៅបាទឆ្នាំមមីលោកអ្នកដែលកើតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីដួងចិត្តរិស័យរបស់លោកអ្នកនៅក្នុងពេលនេះគឺស្រត់ចុះតែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះទោះបីជាលោកអ្នកធ្វើអ្វីក៏ដោយឬក៏ខំប្រឹងធ្វើអ្វីមួយក៏ពុំបានឆ្លើយតបដោយក្តីប្រាថ្នាឡើយហើយម្យ៉ាងទៀតអ្នកដតីគេចាំតែចាប់កំហុសនិងមើលបំណាំយើងជាច្រើនអញ្ចឹងគួរតែប្រយ័ត្នប្រយែងឲ្យមែនតើចំពោះកិច្ចការងារនៅក្នុងពេលនេះដែរឃើញថាតែងជួបបញ្ហាប្រទាំងប្រទះនិងបញ្ហាខ្លះមានការអស់បន្លាយពេលវេលានាំឲ្យធំចិត្តតិចតួចផងដែរអញ្ចឹងលោកអ្នកគួរតែមានការអត់ធ្មត់បន្តិចនៅក្នុងថ្ងៃនេះទាក់ទងនឹងការងារការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញទោះជួញទីចិត្តឆ្ងាយមិនសូវបានផលប៉ុន្មានទេច្រើនតែខកបំណងហើយពិសេសគួរតែប្រុងប្រយ័ត្នខ្លាចមានចំនួនកាត់ឡើងវិវាទជាមួយនឹងអ្នកតូចអ្នកធំ
ព្រោះកាលណាបើសិនណាជាយើងធ្វើចំនួនហ្នឹងឲ្យវាពីតូចទៅធំអាចនឹងមានបញ្ហាអញ្ចឹងគួរតែជៀសវាងការប្រកែកតមាត់តកជាមួយនឹងអ្នកដទៃបញ្ហាស្នេហាប្រុសស្រីមានដំណើរថយក្រោយនិងមិនងាយកើតបញ្ហាចម្រុងចម្រាស់ណាស់បាទអញ្ចឹងអត់មានភាពរីកចម្រើនទេមានតែការអន់ថយឬក៏មានវិវាទជាមួយគ្នាចម្រុងចម្រាស់បញ្ហាជាមួយគ្នាជានិច្ចនៅក្នុងថ្ងៃនេះអញ្ចឹងគួរតែរកវិធីសាស្ត្រដើម្បីដោះស្រាយមិននិយាយរកគ្នាឬក៏យើងទៅកន្លែងណាមួយឬក៏បបួលគ្នាទៅញ៉ាំអីទៅបង្កើតជាចំណងមិត្តភាពយល់យកគ្នាទៅវិញទៅមកទើបជាការប្រសើរបើមិនអញ្ចឹងទេនៅផ្ទះដេករៀងខ្លួនទៅក៏ជាការដោះស្រាយមួយយ៉ាងដែរបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនដែលកើតឆ្នាំមមីរាសីមិនល្អនៅថ្ងៃស្អែកនេះសូមឲ្យជួបទៅនឹងលាភសំណាងមានងៅហេងកុំភ្លេច share វីដេអូនេះដាក់លេខ7 3ដងហើយមុននឹងចេញដំណើរពេលព្រឹកហ្នឹងសូមពាក់អាវដែលជះគឺអាវពណ៌ស្វាយដើម្បីជាអាវជាពណ៌នាំសំណាងដល់បងប្អូនធ្វើឲ្យពីគ្រោះមកជាលាភវិញនិយាយស្ដីទៅកាន់អ្នកភូមិផងរបងជាមួយឬក៏ទៅកាន់ទីឋាននានាចុះកុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាគឺបានសម្រេចដោយសេចក្តីប្រាថ្នាដៃគូសហការរកស៊ីជាមួយយើងឬក៏អ្នកដតីមើលមកយើងគឺមានអំណាចរដ្ឋីខ្លាំងក្លាបាទបើថាយើង share វីដេអូនេះមួយដាក់លេខ7 3ដងបូករួមជាមួយនឹងអាវដេកចាស់ធ្វើឲ្យអ្នកដែលគេមើលមកយើងមកគឺមានឫទ្ធិអំណាចមានពន្លឺធ្វើឲ្យគេជឿទុកចិត្តស្លុងជាមួយនឹងសម្ដីរបស់យើងតែម្ដងបាទអញ្ចឹងសូមឲ្យបងប្អូនដែលកើតនៅឆ្នាំមមីនៅថ្ងៃស្អែកនេះប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមែរាសីថ្ងៃស្អែកនេះគឺខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីៗតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាហើយលេខដែលនាំសំណាងបន្ថែមពីរាសីបន្តទៅទៀតនោះគឺលេខ264ហើយនឹងអាវតេជះឈ្នះអស់មាសត្រូវបន្ថែមពីរាសីខ្ពស់បន្ថែមទៀតពីលើទៀតនោះគឺពណ៌សឬក៏ពណ៌ទឹកប៊ិចបាទអញ្ចឹងសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមែរាសីខ្ពស់នៅថ្ងៃស្អែកនេះសូមខមមិនលេខ264ដែលជាលេខបន្ថែមនៅលើរាសីនឹងធ្វើឲ្យលោកអ្នកមានសំណាងកាន់តែល្អបូករួមជាមួយនឹងការចេញដំណើរទៅទីជិតទីឆ្ងាយចរចាកុងត្រាឬក៏ទិញចូលលក់ចេញនឹងយ៉ាងណាសូមពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចដែលជាអាវទៅជះឈ្នះអស់នៅមាសត្រូវទាំងឡាយទាំងពួងបន្ថែមទៀតធ្វើឲ្យដៃគូឬក៏ភាគីម្ខាងទៀតមានការមើលមកយើងនឹងគឺមានឫទ្ធិអំណាចភ្លឺចិញ្ចែកចិញ្ចាំងធ្វើឲ្យគេនឹងយល់ស្របឬក៏យល់ព្រមទៅតាមកុងត្រាឬក៏សំណើរបស់យើងដោយមិនញញើតឬក៏យល់ព្រមដោយមិនទើសទាល់អ្វីឡើយបាទអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំមមែនៅថ្ងៃស្អែកនេះសូមខមមិនលេខ264បាទនៅខាងក្រោម channel របស់ខ្ញុំបាទនេះហើយនឹងពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចអញ្ចឹងសូមរងចាំសន្តាប់ដូចតទៅឆ្នាំមមែធាតុមាសពងទេវតាស្រីរាសីថ្ងៃនេះឡើងខ្ពស់បាទសម្រាប់លោកអ្នកដែលកើតឆ្នាំមមែថ្ងៃនេះណាបាទគ្រប់សកម្មភាពការងាររបស់លោកអ្នកនៅក្នុងថ្ងៃនេះមានភាពល្អប្រសើរអាចឲ្យលោកអ្នកដណ្ដើមបានស្នាដៃដ៏ធំធេងគ្មានអ្វីមករារាំងឡើយបើជាអ្នកប្រកបមុខរបររកស៊ីវិញមានការរីកចម្រើនកាត់កាលវាគុំសុខដុមរមនាតិចតិចុំប្រសើរពេកណាស់រីឯបញ្ហាស្នេហាលោកអ្នកអាចបានជួបនឹងគូស្នេហ៍មានរូបសម្បត្តិល្អនិងលក្ខណៈសមរម្យដ៏វិសេសវិសាលបើមិនទាន់រៀបការទេបាទនេះសម្រាប់អ្នកដែលមិនទាន់រៀបការណាតែបើអ្នកដែលមានគូហើយក៏ជាពេលវេលាល្អលោកល្អឿននៅជាមួយគ្នាមិនមានអ្វីដែលជាផលរំខានឬក៏ទាស់ទែងខ្វែងគំនិតគ្នានោះទេបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមែនៅថ្ងៃស្អែករាសីខ្ពស់ត្រដែតនេះសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ264និងមុនចេញធ្វើដំណើរទៅទីឋាននានាសូមពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចដែលជាអាវពណ៌តេជះឈ្នះអស់នៅមាសត្រូវទាំងឡាយទាំងពួងសូមឲ្យបងប្អូនប្រកប
ទៅដល់សេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំវោកបាទរិស័យនៅថ្ងៃស្អែកនេះគឺខ្ពស់ត្រដែតតែម្ដងបានប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរិស័យនេះទៀតដែរគឺយើងមានលេខសំណាងដើម្បីជួយជ្រោមជ្រែងឲ្យបងប្អូនបានសម្រេចកាន់តែល្អប្រសើរជាងនោះទៀតនោះគឺលេខសំណាង284អញ្ចឹងសូមបងប្អូនកុំភ្លេច comment លេខ284ហើយ share វីដេអូនេះចេញទៅដាក់លេខ284ដើម្បីជាលេខហុងស៊ុយលេខនាំសំណាងធ្វើឲ្យបងប្អូនប្រកបការងារអ្វីៗបានសម្រេចបន្ថែមពីលើជោគជតារិស័យរបស់យើងទៀតបាទរួមផ្សំជាមួយនឹងពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទហៅថាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅពេលដែលថ្ងៃស្អែកនេះបងប្អូនចរចេញយាត្រាធ្វើដំណើរទៅទីឋានណាសូមឲ្យបងប្អូនប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបើសិនណាជាបងប្អូនធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះគឺបងប្អូនទទួលបាននូវលាភសំណាងយុស័កបុណ្យស័កឬក៏និយាយស្ដីទៅកាន់អ្នកដទៃតែងតែធ្វើឲ្យបងប្អូនប្រកបទៅដោយជ័យជំនះគ្រប់ពេលវេលាទាំងអស់បានសូមស្ដាប់ដូចតទៅឆ្នាំវោកសម្រាប់បងប្អូនដែលកើតឆ្នាំវោកធាតុដែកពងយៈប្រុសរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតតែម្ដងលោកអ្នកឈានចូលមកដល់ថ្ងៃនេះនឹងបានរួចផុតពីសេចក្តីសៅហ្មងទាំងឡាយដែលធ្លាប់កើតមានពីពេលមុនមកខណៈពេលនេះដែរលាភសំណាងរបស់លោកអ្នកនឹងកើតមានឡើងវិញដែលធ្វើឲ្យលោកអ្នករីករាយបើជាអ្នកប្រកបមុខរបររកស៊ីវិញរកស៊ីផលចំណេញដែលទទួលបានអាចនឹងសន្សំទុកដាក់បានច្រើនចំណែកបញ្ហាស្នេហាតែងមានចំណងមេត្រីភាពគ្នាយ៉ាងល្អិតល្អន់សិតរមុតតែម្ដងបាទអញ្ចឹងឆ្នាំវោកថ្ងៃនេះគឺល្អមែនតើបាទលៀបជ័យហូរចូលគ្រប់ទិន្នវិរិត្រីមកសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនដែលកាត់ឆ្នាំវោកក្នុងថ្ងៃនេះគួរតែស្រស់ស្រួលឬក៏បញ្ញាបញ្ញាធ្វើការងារទាំងពួងដែលយើងថាប្រុងនឹងធ្វើនោះឲ្យហើយនៅថ្ងៃនេះតែម្ដងតែនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបើជាចុងក្រោយនេះសូមសិទ្ធិពរជ័យស្រីសុស្ដីជ័យជំនះគោដល់បងប្អូនប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំវោករិស័យខ្ពស់នៅក្នុងវេលាឱកាសថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ284សូមឲ្យសំណាងល្អគ្រប់ទិន្នទិវារាត្រីបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំរការិស័យនៅថ្ងៃស្អែកនេះមិនល្អទេសម្រាប់បងប្អូនគឺស្រត់ចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភអីជាមួយនឹងរិស័យស្រត់ចុះគឺយើងបានធ្វើនៅលេខសំណាងបាទយើងមានលេខសំណាងដើម្បីយឹតយើងនៅរិស័យរបស់យើងឲ្យល្អប្រសើរឡើងមកវិញជាមួយនឹងពណ៌នៃអាយទៅចាស់ឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងបានលេខសំណាងរបស់បងប្អូននៅថ្ងៃស្អែកនេះគឺលេខ671បាទសម្រាប់បងប្អូនដែលកើតឆ្នាំរការិស័យមិនល្អនៅថ្ងៃស្អែកនេះសូម comment លេខ671ហើយសូម share វីដេអូនេះដាក់លេខ671រួមជាមួយនឹងពណ៌សំណាងដែលបងប្អូនព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញឬក៏ប្រឡងមន្ត្រីរាជការកលាបញ្ជីអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ប្រផេះបាទជាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដើម្បីកែប្រែវាសនារបស់បងប្អូនពីគ្រោះមកជាលាភវិញអញ្ចឹងបងប្អូនកុំភ្លេច comment លេខ671ជាលេខសំណាងហើយនឹង share វីដេអូនេះចេញទៅដាក់លេខ671បន្ទាប់មកបងប្អូនព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីកិច្ចការងារមន្ត្រីរាជការនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះមុននឹងចេញដំណើរទៅសូមរងចាំស្ដាប់ដូចតទៅបាទឆ្នាំរកាសម្រាប់បងប្អូនដែលកើតឆ្នាំរកាធាតុដែកពងយៈប្រុសនៅក្នុងថ្ងៃនេះរិស័យស្រត់ចុះយ៉ាងតដែតតែម្ដងបាទមិនសូវល្អទេដែលកើតឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរដំណើរជីវិតរបស់លោកអ្នកមិនល្អទេម្ល៉េះហើយបើចង់ធ្វើអ្វីមួយសំខាន់បើពន្យាពេលបានក៏ល្អប្រសើរដែរបាទមិនថាទៅទីណាកុងត្រាឬក៏ទៅធ្វើអីទេឬក៏យើងចេញដំណើរទៅណាក៏ដោយបើសិនថ្ងៃហ្នឹងមិនអាចទៅបាននេះកុំទៅព្រោះវារិស័យមិនល្អទៅក៏អត់បានផលដែរអាចនឹងមានបញ្ហាដល់ខ្លួនទៀតព្រមទាំងអ្នករួមដំណើរជាមួយបាទអញ្ចឹងយើងក៏បានតន្ត្រីក្នុងថ្ងៃហ្នឹងណាចំណែកកិច្ចការងារដែលឡាយនៅក្នុងថ្ងៃនេះវិញ
ការប្រកបការងារតែមានបញ្ហារាំងស្ទះហើយពិសេសអាចមានបំណោះពាក្យសម្ដីជាមួយនឹងមនុស្សក្បែរខ្លួនបន្តិចបន្តួចផងការងាររាំងស្ទះធ្វើអីក៏មិនបានទៅដល់កន្លែងធ្វើការស្មុគស្មាញពេលខ្លះអាចនឹងចាស់កំហឹងទៅដល់លឿនអ្នកចិត្តខ្លួនទៀតអញ្ចឹងវាជាបញ្ហាមួយដែលធ្វើឲ្យលោកអ្នកមានផលប៉ះពាល់សតិអារម្មណ៍យ៉ាងច្រើនអញ្ចឹងបើសិនជាអាចយើងគួរតែកុំប្រើពាក្យសម្ដីឬក៏មិនចេញទៅធ្វើការទេថ្ងៃហ្នឹងយើងនៅផ្ទះតែម្ដងទៅជុំកូនប្រពន្ធឬបងប្អូននិយាយគ្នាលេងទៅបើយើងទៅមានតែការថ្នាំងថ្នាក់ឬក៏អន់ចិត្តឬក៏មានបញ្ហាដល់អ្នកដទៃទៀតការធ្វើចំនួនជួញដូរនៅប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលោភលន់ឡើយបើពុំនោះទេប្រយ័ត្នបាត់ដៃទៅទេត្រឡប់មកផ្ទះវិញបាទយើងរលល្មមទៅក្នុងថ្ងៃហ្នឹងបើសិនណាជាលោភលន់ពេកអាចនឹងខាតបង់ពេលខ្លះបាត់ទាំងដើមបាត់ទាំងចុងត្រឡប់មកផ្ទះវិញត្រូវមកអ្នកផ្ទះទៀតអត់មានលុយចូលផ្ទះអញ្ចឹងយើងត្រូវធ្វើអ្វីមួយគិតគូរពិចារណាឲ្យបានច្បាស់លាស់ថ្ងៃហ្នឹងបើសិនជាអាចកុំធ្វើអីអាសោះបដ ாய் ថ្ងៃហ្នឹងបាទចាយតិចតួចបានចំណែកបញ្ហាស្នេហាវិញសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការបង្កការថ្នាំងថ្នាក់និងភាពនឿយណាយផ្លូវចិត្តច្រើនបាទនៅពេលដែលម្នាក់មានភាពគេហៅថាបង្ងើយកតាយឬក៏អស់សង្ឃឹមឬក៏ធុញថប់នៅក្នុងអារម្មណ៍มันមានសម្ព័ន្ធភាពស្នេហាជាមួយគ្នាឬក៏ភាពស្និទ្ធស្នាលជាមួយគ្នាទេអញ្ចឹងវាអាចមានការសោះអង្គុយដាក់គ្នាបន្តិចបន្តួចដែរតែក៏មិនជាបញ្ហាអ្វីទេនៅថ្ងៃស្អែកអ្នកលោកអ្នកនឹងបានភាពរីករាយសប្បាយវិញហើយបាទឲ្យតែមានថ្ងៃស្អែកនៅរះយើងត្រូវតែមានសង្ឃឹមអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំរកានៅថ្ងៃនេះគួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលលើកទឹកចិត្តបងប្អូនដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ671ជាលេខនាំសំណាងកាយប្រែជោគវាសនារបស់បងប្អូនពីគ្រោះមកលៀបហើយនឹងព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាដីធ្លីអីហ្នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះបាទមុននឹងហាស្ដីនិយាយទៅកាន់អ្នកភូមិផងរបងជាមួយឬក៏ភាគីម្ខាងទៀតគេមើលមកយើងមកមានទឹកពៀស្លូតបូតស្រឡាញ់រាប់អានគួរឲ្យអាណិតគេនឹងធ្វើតាមអ្វីដែលយើងបានសំណុំពរឬក៏ប្រាប់ទៅគេហើយអញ្ចឹងសូមសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះប្រកបទៅដោយជោគជ័យសិរីសួស្តីជ័យមង្គលប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចរិយានៅថ្ងៃស្អែកនេះគឺល្អមធ្យមមិនឡើងហើយក៏មិនចុះដែរជាមួយនឹងការប្រព្រឹត្តការងារធម្មតាទូទៅគឺប្រព្រឹត្តទៅដោយសពមួយដងអញ្ចឹងតែកុំភ័យអីយើងមានលេខហុងស៊ុយលេខនាំសំណាងជាមួយនឹងពណ៌អាវតេជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកពីមធ្យមទៅល្អបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចនៅថ្ងៃស្អែកនេះកុំភ្លេច comment លេខ557ដែលជាលេខនាំសំណាងធ្វើឲ្យលោកអ្នកពីគ្រោះមកលៀបវិញបាទជាមួយនឹងការធ្វើដំណើរទៅទីឋាននានាមុននឹងចេញដំណើរទៅទីណាទៅចរចាឬក៏ទិញចូលលក់ចេញកុងត្រាប្រឡងមន្ត្រីរាជការអីហ្នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃបាទពាក់អាវពណ៌ត្របែកព្រៃគឺជាអាវតេជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងកែប្រែវាសនារបស់បងប្អូនពីមធ្យមទៅជាល្អធ្វើឲ្យអ្នកផងឬក៏មេប្រយោគឬក៏ទិញចូលលក់ចេញភាគីម្ខាងទៀតនឹងមើលមកយើងដូចជាមេរទីតេជះមានសម្ដីវោហារស័ព្ទចរចាទៅកាន់អ្នកណាអ្នកនោះស្ដាប់បាទបរមជាមួយនឹងលេខសំណាងជាមួយនឹងអាវតេជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងផងអញ្ចឹងបងប្អូនកុំភ្លេច comment លេខ557ហើយ share វីដេអូនេះចេញទៅដាក់លេខ557បាទជាមួយនឹងអាវតេជះនេះយើងនិយាយទៅកាន់អ្នកណាអ្នកនោះក៏ធ្វើតាមអ្វីដែលយើងបានប្រាប់ឬក៏សំណុំពរហើយគេជឿទុកចិត្តដោយមិនស្ទាក់ស្ទើរឡើយអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយក្សស្រីនៅក្នុងថ្ងៃនេះដែររាសីរបស់លោកអ្នកល្អមធ្យមបាទឆ្នាំចគ្រាន់បើបន្តិចការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះសម្រាប់បរិសុទ្ធវិញលោកអ្នកជួបនៅលើកំណត់ផ្លូវមិនសូវល្អទេបាទគេថាជួបគ្រោះយាយីឬក៏ជួបឧបសគ្គច្រើននៅក្នុងផ្លូវជីវិត
มันกำนัดเพลยยังได้นั่นค่ะจังยี่เพลยจีบบ่าในขนมไงนั้นใบถัดดำนาจีบบ่อยเยอะปุ่มเซอร์จีลอประมาณเต้ขนมกาได้ยังมันพิษสมกสมัยด้วยกับจังเจงตนานจังปัญหาตัวใบจียังนากระดอยมันเป็นเอาไปทุนโง่นอมเอาบีบาระหดดอกสายมันจังอยู่เต้บ่ปัญหาไอ้กระดอยการล้างยืนเธอเราดำนาสายเราดังฮัดพอลได้การโน่ไอ้เคยคือยังไอ้ดอกสายจังใหญ่บ่ามันจะปัญหาทำดมเต้จนในการเงียบวิ่งบ่าในครั้งไงนี้บ่าตัวใบจะทั่วไว้กระดอยตอนแต่ลุกเนี่ยมันการอัดหมดบันติปีเสบบ่าเราเมียนครูเย่ยี่บ่าหาเมียนหงซุยมันละอ้ออารมณ์มันละอ้อหรือก็อยู่อ่อนด่างจังเนื้อเปย์ได้ยืนทั่วการเงียบไว้กระดอยไปแต่งแต่จูบปัญหาละอ้อนั่งมันละอ้อปัญหาก่อนท่าในครั้งไงนี้วิ่งหนึ่งจูบพอหลักก็จานเจียงรอดไงบ่าจังยืนเถอะเมียนการประหยัดประหยัดมันแต่ละบานดังหายนู่สำหรับเนี่ยในการนำจ้อในครั้งไงนี้จำนวนจวนโดบรรดาประกอบบอดอกซีจวนโดวิ่งเป็นการดุดหล่อหยุดนะหายต่อแต่ขัดขอมครั้งเติบอายุดอกพอกำไรทอมบ้านกรอนจึงจำจีวิตบ่มันจังเตะดอกปรึกฟ้าละเงียชายไตรบรรนุงบ่เมสระยายสวัสดิ์ในเมืองกรุษานะในด่านเมืองกรุษาดังยืงยืงเซ่งจะเป็นเตะบ้านจังยืงเธอประหยัดประหยัดอย่างมันแตนคำครั้งนะเติบบานพ่อแต่บานพ่อเราไปนึกกับบานไปติ๊กตุยเปย์จังยังคอมไปครั้งเตยบ่ากับเสียมันเอาสังคมเตะสำหรับไงนั่งสังคมทัดไงสายลูกเนี้ยนั่งเมียนจีวิตละอภาษาตะวันปัญหาสนาหากำลังกระหม่อมกอบใบเมียนเพียบตันตั้งเรื่องเมียนเนี่ยหรือจังโยชนะจังขันดักคลุนจานเป๊ะประหยัดการจุ่มลูกวิบิดเชียนโจดอกกาใบบ่าบ้านในขนมไงนี่ได้สำหรับชนำชอบบำเพ็ญเพียรกรรมแล้วก็ถึงเป็นปัญหาใบมวยในขนมชีวิตกรุษามันแทนเป็นกรุษากำลังกระหม่อมไม่ไม้จัดตัวไม่เตะบัสนาจะยืงโยตะเพียบมินเนี่ยดึงตั้งจังจังจังเนี่ยดักคลุนปากไก่ตัวเต็งนี้ไอเชียนโจตดอกกาใบบาเตียดจังยืงกูแต่ประหยัดหนึ่งจะหยุดยศอาจจะใส่ไอ้นี้เติบจะเรียงละบาจิจงกรนึกยมประกาศนักยมบาสมสติโปใจสไลสุสไลใจยมังโกดอกบองปอนโปรสไลกรุบดุกจูบแต่นังสกไลซกสกไลจมรันพัฒนาใบใบบานสำราญโดยสกไลพัฒนาจำพวกเนื้อในการนำจอในคอมพลีเซียวิดีโอในจังเตอร์ในทางสายคือเลย350จมวยนังเปะอาปอบกาตรบใบไพรมนจังดำนาเตยติทานนี้สมคอมพลีเปะอาในเตยดำใบเจียกายยุงริเซระบายยุงเอาเมียนบิสนาหล่อเอาเมียนเพียบจุกใจสไลสุสไลใจจะมังโกในใจเอาไว้ประกอบเอาไว้บานสำหรับด้วยสิกได้พัฒนาบานสำหรับบางพรได้การเดินนำกลในไงสายนี้คือใส่ปูตรอดได้ตามบัดงสำหรับบางพรได้การเดินนำกลนี้มาประกอบกันเงาไว้บานสำหรับโดยสิกได้พัฒนายื่นกับเมียนเล็กน้อมสำนางระบบบางพรบันท้ายปีกาได้บางพรเมียนได้ใส่ปูนังเตียดบานเล็กน้อมสำนางระบบบางพรคือประมวยสายสปมบุญบาปมวยโดยใช้สปรมบุญจังบางปนในการนำกอในไงสายนี้สมคอมพลีทคอมมันเลยประมวยโดยใช้สปรมบุญให้เสียวิดีโอในจังเตอร์ดัดเล็กประมวลโดยใช้สปรมบุญเพื่อประกลางบางปนมันนังจังเตอร์การเงียบใบประกอบการเงียติงโจลวจังกงตราหรือก็โจประลองกรอบคันมันตรีริชการในยันนะสมคอมพลีทเพื่อเอาปอปไตเมฆหรือก็ปอตักประบาดใบจิการเรียกเรซัยบันท้ายนื้อเป็นลือไม่จะจัดจองถือเนี่ยพ้องมือหมกบองพอนังเมียนสกได้อันดับสลังโจชัดรอบอ่านบ้านจังสมตำนานสดับดิต่อเตยชนำกอลสำหรับบางพอในการชนำกอลเทียตักปงมนุษย์ไรไงนี้ดวงจิตใจใส่กระปุกตลอดได้การรณะประจำไงประจังเปิงเปียนัดเตยเอาช่วยเรื่องใบมวยได้แต่แต่หอยพลอหมกวิ่งก่อนจะแต่ต่อให้พอเราหมกวิ่งกูจะตีกบจัดการเงียไงนิดเพื่อไว้เงียฉับจับนั่งแต่ตัวบ้านเราแต่พอเลื่อนผังได้การเพื่อจำนวนจุดโดสำหรับนักประกอบมกระบอดอกสีจุดโดวิ่งโจลุกเนี่ยกับใบบังการการตำแหน่งตำนองจิมวยนัดเตยบานจรานเพราะอาจจะตัวพอประหยัดหมกวิ่งอย่างจรานจะเละปงคานปัญหาสนาหาสัมปอนสนาหากำลังกระมอมหรือพวกมามีไม้กันได้แต่ใจอยากจะตกดะท้ายต้อมจำนองสนาหาเติบมันกัดเรื่องใบบะในไงขังหมกบ้านจังเนี่ยได้การนำกอลกัวแต่
ត្រេះរិះពិចារណាឲ្យមែនតើនិស្ស័យខ្ពស់តែក៏ត្រូវមានការប្រុងប្រយ័ត្នដែរក្នុងការដែលយើងធ្វើការងារប្រចាំថ្ងៃក្នុងការងារដែលប្រកបរបររកស៊ីនិងសម្ព័ន្ធភាពស្នេហាបាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំកលនេះសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ649ហើយមុននឹងចេញដំណើរទៅទីឋាននានានិយាយស្តីការងារអ្វីមួយសូមកុំភ្លេចពាក់អាវពណ៌ផ្ទៃមេឃឬក៏អាវពណ៌ទឹកប្រាក់នឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា